بسم الله الرحمن الرحيم الحمد لله الذي هدانا إلى صراط مستقيم صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនហ្វីកះរបស់យើងគឺយើងកំពុងតែស្ថិតនៅក្នុងជំពូកនៃអំពីក្រិតក្រមច្បាប់នៃការហូតហ្សាកាត់នៅក្នុងមេរៀននេះអ្នកនិពន្ធបានលើកឡើងអំពីមូលហេតុដែលអល់ឡោះជាម្ចាស់បានដាក់ច្បាប់ឲ្យមានការហូតហ្សាកាត់ហើយនឹងថាតើហ្សាកាត់នេះចាំបាច់លើបុគ្គលណាឬក៏លក្ខខណ្ឌនៃការហ្សាកាត់នេះត្រូវមានអីខ្លះនេះគឺជាចំណងជើងដែលអ្នកនិពន្ធបានលើកឡើងនៅក្នុងមេរៀននេះចឹងតកតងនូវមូលហេតុដែលថាច្បាប់បានដាក់ហ្សាកាត់នេះមកគឺមានគោលបំណងនិងហេតុផលពីព្រោះការដាក់ហ្សាកាត់មកនេះឬក៏ការដាក់កាតព្វកិច្ចហូតហ្សាកាត់នេះគឺអល់ឡោះជាម្ចាស់ទ្រង់ជាអ្នកដែលដាក់ចឹងពេលណាអល់ឡោះជាម្ចាស់ទ្រង់ជាអ្នកដាក់គឺទ្រង់ដឹងច្បាស់ណាស់ថាតើហេតុផលអីបានជាអល់ឡោះដាក់ពេលខ្លះការគិតរបស់មនុស្សគិតអវិជ្ជមានទៅលើហូកុំហ្សាកាត់នេះមានន័យថាអ្នកខ្លះគាត់លើកឡើងថាវាហាក់បីដូចជាការគៀបសង្កត់ប៉ុន្តែប្រសិនបើយើងមើលទៅលើច្បាប់ដែលឆ្លុះបញ្ចាំងពីលក្ខណៈដែលអល់ឡោះដាក់ច្បាប់មកនេះដូចអ្វីដែលអ៊ូឡាម៉ាបានបកស្រាយបានយើងដឹងថាអល់ឡោះជាម្ចាស់គឺពិតជាម្ចាស់ដ៏ខ្លាំងពូកែជាម្ចាស់ដ៏ឆ្លាតឈ្លាសវៃជាម្ចាស់ដែលមានគតិបណ្ឌិតបំផុតនិងជាម្ចាស់ដែលស័ក្តិសមជាម្ចាស់នៃទុនយាទាំងមូលគឺមកក្នុងទាំងមូលនេះឯងអ៊ូឡាម៉ាបានលើកឡើងថាទី1ហេតុផលទី1ដែលអល់ឡោះបានដាក់កតបកិច្ចសកាត់មកនេះគឺដើម្បីអីទី1ដើម្បីសម្អាតលុយកាក់ឬក៏ភាពរីកចម្រើននៃលុយកាក់ឬក៏សម្បត្តិនៃបុគ្គលម្នាក់ម្នាក់យើងនឹងហៅថាសម្បត្តិរបស់បុគ្គលម្នាក់ម្នាក់គឺជាអ្វីដែលអល់ឡោះជាម្ចាស់បានផ្ដល់ឲ្យប៉ុន្តែទន្ទឹមនឹងអល់ឡោះផ្ដល់ឲ្យនេះអល់ឡោះបានដាក់ច្បាប់មួយចំនួនឲ្យប្រើប្រាស់លុយកាក់ឬក៏យ៉ាងម៉េចយ៉ាងម៉េចឲ្យស្របទៅតាមច្បាប់ដែលក្នុងនោះគឺហ្សាកាត់នេះឯងប៉ុន្តែបុគ្គលមួយចំនួនគឺគាត់មិនគេថាមិនស័ក្តិសមជាអ្នកដែលបានរីស្គីមកឲ្យហើយអនុវត្តអត់ស្របទេមានបាបកម្មដែលប្រកបនៅជាមួយនឹងរីស្គីដែលអល់ឡោះបានផ្ដល់ឲ្យនេះឯងចឹងគាត់ខ្វះខ្លះចំណុចខ្លះអញ្ចឹងការដាក់ហ្សាកាត់មកនេះគឺដើម្បីសម្អាតប្រពេខ្លះអ្នកខ្លះរស់ស៊ីតាមរាជជំនួយអ្នកខ្លះលុយកាក់របស់គាត់នេះគេឲ្យវាអាចវាមានការពាក់ព័ន្ធនឹងកំហុសអញ្ចឹងកាលណាអល់ឡោះដាក់ហ្សាកាត់មកនេះដើម្បីសម្អាតលុយកាក់ដែលមានកំហុសខ្លះដោយអចេតនាណាអល់ឡោះដឹងតែពេលខ្លះសមាជិកខ្លួននេះក៏អត់ដឹងទេអញ្ចឹងអល់ឡោះដាក់នេះគឺដើម្បីសម្អាតអញ្ចឹងបុគ្គលណាឲ្យដែលគាត់ធ្លាប់ចេញហ្សាកាត់គ្រប់លក្ខខណ្ឌក៏ត្រូវចេញហ្សាកាត់Alhamdulillah គឺអល់ឡោះសម្អាតទ្រព្យសម្បត្តិរបស់គាត់ពីកំហុសដែលគាត់កើតឡើងដោយអចេតនាឬចំណុចណាមួយឬហើយឬក៏គាត់ភ្លេចភ្លាំងទៅវិញហេតុផលទី2គឺដើម្បីជំរះសម្អាតផងដែរគឺអំពីភាពកំណាញ់របស់មនុស្សព្រោះមនុស្សពេលខ្លះកំណាញ់ណាខ្លះថាកំណាញ់ដល់កម្រិតហ្មងណាកំណាញ់មែនទេ
ស្ថានគេហៅថាធាតុដើមរបស់មនុស្សនេះគឺចង់បានតែមិនចង់ចេញចង់តែប្រមូលនៅក្នុងអាយ៉ាតកូរ៉ានដូចអល់ឡោះបានបញ្ជាក់ប្រាប់ហ្នឹងគឺចូលឡះប្រមូលលុយប៉ុន្តែត្រង់ចេញទៅវិញគឺតឹងតែងដែលគេយើងហៅថាកំណាញ់អ្នកខ្លះមិនមែនកំណាញ់ធម្មតានេះគឺកំណាញ់ថាកំណាញ់ស្វិតណាកំណាញ់មែនទែនអរូបភាពនេះហើយកាលណាគាត់លះបង់ក្នុងការហ្សាកាត់មានន័យថាអល់ឡោះបានសម្អាតនៅភាពកំណាញ់របស់គាត់ហើយអញ្ចឹងនេះគឺជាហេតុផលហេតុផលទី3គឺដើម្បីចែករំលែករួមសុខរួមទុក្ខជាមួយអ្នកខ្វះខាតអ្នកក្រីក្រដែលជាសាច់ញាតិដែលជាអ្នកជិតខាងអញ្ចឹងការចែករំលែកសកម្មនេះធ្វើឲ្យយើងចូលរួមណែដឹងទុក្ខធុរៈគ្នានេះគឺជាហេតុផលដូចគ្នាដែរដើម្បីបង្កើតឡើងឬក៏បង្កើននូវការទំនាក់ទំនងគ្នារវាងអ្នកដែលមានជីវភាពទូទៅហើយនិងអ្នកដែលខ្វះខាតពលគឺរវាងអ្នកដែលមានទ្រព្យសម្បត្តិដើម្បីជាសកាត់ជាមួយនឹងអ្នកដែលមានសិទ្ធិទទួលសកាត់ហើយវាអាចទៅជាបង្កើតឡើងទៅជាការសាមគ្គីភាពនៅក្នុងសហគមន៍នៅក្នុងសហគមន៍នេះគឺជាហេតុផលដែលសំខាន់ពីព្រោះកាលណាអ្នកទូធាគាត់បានរិស្គីពីអល់ឡោះគ្រប់លក្ខខណ្ឌហើយគាត់ធ្វើការបរិច្ចាគទានជាលក្ខណៈវយិបមានន័យថាសកាត់ឬគេជាលក្ខណៈមនុស្សចេតនាគឺការបរិច្ចាគទានធម្មតាវាធ្វើឲ្យអ្នកដែលទទួលបាននៅរិស្គីតាមរយៈគាត់នេះគឺសប្បាយរីករាយជាងវាកើតឡើងនៅការសាមគ្គីមួយរវាងវណ្ណៈទាំងពីរក៏ប៉ុន្តែគឺហាក់បីដូចជាស្ថិតនៅក្នុងជិះនៅលើទូកតែមួយនៅក្នុងភូមិស្រុកតែមួយជាងមានន័យថាចេះយកចិត្តទុកដាក់ទៅគ្នាទៅវិញទៅមកហេតុផលទី4អមៃមិញហេតុផលទី4គឺអមៃមិញយើងលើកឡើងថាជាការដោះស្រាយដល់អ្នកក្រីក្រផងហើយដើម្បីជួយគាត់ក្នុងពេលដែលគាត់ត្រូវការចាំបាច់ឧទាហរណ៍ពេលខ្លះដាច់គេហៅថាដាច់ស្បៀងដាច់អាហារហ្មងពេលហ្នឹងហើយជាពេលដែលសកាត់ជាកតាបយិបឬក៏ជាការឡើងពីមនោសេតនាមានន័យថាមិនការបរិច្ចាគទៀតមិនមែនជាលក្ខណៈបយិបទេប៉ុន្តែជាលក្ខណៈដែលមនោសេតនាអានឹងហើយជាហេតុផលមួយដែលធ្វើឲ្យអ្នកដែលខ្វះខាតនេះគឺគាត់មិនភ្លេចគុណទេវាកើតឡើងពីការដឹងគុណដែលមិនអាចភ្លេចបាននោះទេនេះជាហេតុផលទី4ហេតុផលទី5គឺអ្នកដែលដាច់ចិត្តក្នុងការហូតសកាត់ពីទ្រព្យសម្បត្តិដែលខ្លួនប្រឹងប្រែងសន្សំបន្តិចម្ដងបន្តិចម្ដងឬពីការលំបាកក្នុងការដាររកស៊ីប៉ុន្តែវាគ្រប់ចំនួនដែលត្រូវចេញសកាត់ហើយគាត់លះបង់នោះហើយគឺជាការមានបង្ហាញពីការសម្ដែងការអរគុណចំពោះអ្នកដែលបានផ្ដល់ឲ្យដល់ពិតប្រាកដគឺអល់ឡោះសុបានជាម្ចាស់ហេតុផលទី5កាលណាបុគ្គលម្នាក់គាត់ចេញសកាត់គឺបង្ហាញអំពីភាពជាអ្នកអ៊ីម៉ានពិតប្រាកដរបស់គាត់មានន័យថាអ្នកខ្លះគាត់អ៊ីម៉ានជឿហើយជឿនឹងអល់ឡោះហើយអល់ឡោះហើយជាអ្នកប្រោតអេសគីក៏ប៉ុន្តែពេលដែលគ្រប់លក្ខខណ្ឌនៃចប់សកាត់ក៏អត់ចេញអញ្ចឹងមិនបង្ហាញពីភាពសច្ចៈនៃអ៊ីម៉ានរបស់គាត់ទេអញ្ចឹងដើម្បីបង្ហាញពីភាពសច្ចៈនៃអ៊ីម៉ានរបស់គាត់គឺគាត់ត្រូវតែហូតសកាត់នៅពេលណាដែលវាគ្រប់លក្ខខណ្ឌទៅលើទ្រព្យសម្បត្តិដែលគាត់ទទួលបានពីអល់ឡោះសម្បានជាម្ចាស់ទី7ហេតុផលទី7គឺជាមូលហេតុមានន័យថាការចេញសកាត់នេះវាជាមូលហេតុមួយទទួលបានការរីដោពីអល់ឡោះស៊ុបហាន់តាឡាហើយអល់ឡោះនឹងតបស្នងមកវិញឲ្យល្អល្អជាងអ្វីដែលគាត់បានធ្វើទៅក្នុងបុព្វហេតុរបស់អល់ឡោះជាម្ចាស់ហើយដូចគ្នាដែរការហូតសកាត់នេះហើយគឺជាមូលហេតុដែលធ្វើអល់ឡោះលុបលាងនៅបាបកម្មធម្មតាកាលណាអល់ឡោះរីដោគឺអល់ឡោះនឹងលុបលាងនៅបាបកម្មដែលគាត់បានមានកំហុស
ត្រឹមកម្រិតណាដែលអល់ឡោះអនុគ្រោះឲ្យបានហើយចឹងនេះគឺជាហេតុផលដែលអ៊ូឡាម៉ាបានលើកឡើងទាំង7ដើម្បីជាការងាយស្រួលក្នុងការស្វែងយល់ថាតើការដាក់ zakat នេះគឺជាការដូចជាការលើកឡើងរបស់បុគ្គលមួយចំនួនថាជាការគៀបសង្កត់នៅក្នុងសាសនាគឺអត់ទេតែផ្ទុយទៅវិញគឺអល់ឡោះជាម្ចាស់ឲ្យបរិស័ទម្នាក់ដែលទទួលសាសនាអ៊ីស្លាមជាសាសនារបស់ខ្លួននេះបានផលកាន់តែច្រើនហើយចេះដឹងទុក្ខធុរៈគ្រប់កលៈទេសៈទាំងពេលដែលខ្លួនមានឬក៏ពេលដែលខ្លួនកំពុងតែខ្វះខាតចំណុចទី2ដែលអ្នកនិពន្ធបានលើកឡើងនៅក្នុងមេរៀននេះគឺលក្ខខណ្ឌនៃការហូតហ្សាកាត់សួរថាតើបុគ្គលប្រភេទណាដែលចាំបាច់ត្រូវតែចេញហ្សាកាត់ព្រោះមិនមែនគ្រប់តែបុគ្គលដែលត្រូវជាប់ហ្សាកាត់ទេគឺអត់ទេគឺលក្ខខណ្ឌទាំងអស់នោះមានដូចខាងក្រោមទី1សមាសភាពនោះវាទាល់តែនៅនោះជាអ្នកអ៊ីស្លាមចឹងប្រសិនបើបុគ្គលនោះមិនមែនជាអ្នកអ៊ីស្លាមទេមិនទទួលស្គាល់អល់ឡោះជាម្ចាស់ជាម្ចាស់របស់ខ្លួនទេអត់បញ្ចប់ហ្សាកាត់ទេទោះបីជាគាត់មានប៉ុន្មានក៏ដោយចឹងកន្លែងនេះអ្នកខ្លះគាត់លើកឡើងថាហ្សាកាត់ដូចជាពិបាកដល់ដាក់ទៅលើយើងអ្នកអ៊ីស្លាមព្រោះនេះជាច្បាប់ដែលអល់ឡោះបានទទួលស្គាល់សម្រាប់អ្នកអ៊ីស្លាមព្រោះចង់ណឲ្យអ្នកអ៊ីស្លាមម្នាក់គឺជោគជ័យអ្នកអ៊ីស្លាមតែទទួលបានផលសម្រាប់ថ្ងៃក្រោយនោះបានអល់ឡោះដាក់ច្បាប់នេះមកចឹងត្រូវតែលក្ខខណ្ឌទី1គឺជាអ្នកនោះអ៊ីស្លាមមិនមែនអ៊ីស្លាមគឺមិនបញ្ចប់ហ្សាកាត់ទេទី2សមាសភាពឬក៏បុគ្គលនោះជាបុគ្គលដែលមានសេរីភាពសេរីភាពមានន័យថាជាមិនមែនជាខ្ញុំបំរើគេដាច់ថ្លៃទេជាអ្នកដែលមានសេរីភាពមានន័យថាគាត់ចំណូលអីគឺគាត់ជាអ្នកដែលម្ចាស់ទ្រព្យនោះផ្ទុយទៅវិញបើសិនជាគាត់ជាខ្ញុំបំរើគេដាច់ថ្លៃអ្វីដែលមាននៅលើខ្ញុំបំរើគេគឺជាកម្មសិទ្ធិរបស់ថកែទេមិនមែនជារបស់បុគ្គលនោះទេចានេះជាលក្ខខណ្ឌទី2ឬក៏លក្ខខណ្ឌទី2សម្រាប់ការតម្រូវឲ្យចេញសកាត់លក្ខខណ្ឌទី3គឺបុគ្គលនោះគាត់មានទ្រព្យសម្បត្តិគ្រប់គ្រាន់មានន័យថាគាត់ជាម្ចាស់ទ្រព្យសម្បត្តិគ្រប់ចំនួនគ្រប់លក្ខខណ្ឌអានោះបានគេទៀមទាហើយយកបើសិនជាគាត់មានទ្រព្យសម្បត្តិដែរតែតិចតួចមិនគ្រប់លក្ខខណ្ឌរបស់វាទេអត់ល្អអត់ទៀមទាទេនិយាយឲ្យខ្លីថាវាទាល់តែនឹងធូរធារហើយសល់លុយទៅតាមលក្ខខណ្ឌរបស់គេអានោះអល់ហាំឌុលឡាគឺចប់ហើយចឹងកាលណាយើងធូរធារហើយឬក៏បុគ្គលនឹងក៏ធូរធារហើយសល់លុយទៅហើយរឿងអីដែលយើងមិនព្រមចែករំលែកគ្នានេះគឺជាអ្វីដែលច្បាប់បានកំណត់ហើយយើងនឹងឆ្លុះបញ្ចាំងឲ្យឃើញថាច្បាប់មិនបំពានលើបុគ្គលណាទេសូម្បីតែអល់ឡោះជាម្ចាស់ទ្រង់ចង់ធ្វើអ្វីក៏បានដែរបើសិនជាទ្រង់ចង់តែទ្រង់បានដាក់លក្ខខណ្ឌសម្រាប់ខ្លួនរបស់ទ្រង់គឺអត់ទ្រង់មិនរលំលើខ្ញុំរបស់អល់ឡោះទេមិនលើខ្ញុំរបស់ទ្រង់ជាដាច់ខាតលក្ខខណ្ឌទី4សម្រាប់ការលក្ខខណ្ឌនៃការចេញសកាត់នេះគឺទ្រព្យសម្បត្តិមួយចំនួនវាទាល់តែដល់អាយុកាលរបស់វាអញ្ចឹងមិនទាន់ដល់អាយុកាលគឺដាច់ខាតច្បាប់មិនទៀមទាឲ្យចេញសកាត់នោះទេអញ្ចឹង4លក្ខខណ្ឌនេះយើងនឹងឃើញថាតើទ្រព្យសម្បត្តិណាខ្លះដែលត្រូវមានលក្ខខណ្ឌទាំងអស់នេះហើយទ្រព្យសម្បត្តិមួយចំនួនអត់ចាំបាច់ត្រូវមានលក្ខខណ្ឌនេះទេទាំង4នេះទេតែវាអាចមានលក្ខខណ្ឌអ្វីមួយផ្សេងសម្រាប់ដាក់ទៅលើទ្រព្យសម្បត្តិនោះដើម្បីឲ្យជាប់សកាត់ឬក៏គ្រប់លក្ខខណ្ឌដើម្បីបានបញ្ចេញសកាត់ហើយទាមទារឲ្យប្រមុខឥស្លាមនឹងត្រូវពិចារណានៅពេលដែលយើងសិក្សាជុំវិញបញ្ហាសកាត់ហើយយើងគួរឲ្យតម្លៃមើលថាតើអល់ឡោះជាម្ចាស់ទ្រង់ហ្សាឡឹមលើយើងជាខ្ញុំរបស់អល់ឡោះដែរឬក៏អត់គឺអត់ទេគឺអត់ទេដូច្នេះយើងសូមព្រះអល់ឡោះសាជាម្ចាស់ឲ្យបើកចិត្តឥស្លាមឲ្យទូលាយសម្រាប់អ្នកដែលមានទ្រព្យសម្បត្តិសូមអល់ឡោះជាម្ចាស់ជំរុញចិត្តឲ្យគាត់បំពេញកាតព្វកិច្ចរបស់គាត់គឺហូតសកាត់ឲ្យស្របទៅតាមច្បាប់ដែលអល់ឡោះជាម្ចាស់បានដាក់មកهذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته